បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំម្ដងទៀតតើតើទៅនឹងព័ត៌មានកីឡាថ្មីថ្មីតើតើនឹងកីឡាក្នុងស្រុកក៏ដូចជាកីឡាក្រៅស្រុកថ្ងៃនេះខ្ញុំសូមនាំព័ត៌មានជាដំបូងគឺនៅវេលាយប់មិញនេះបងប្អូនទាំងអស់គ្នាបានដឹងហើយកីឡាក្លឹបចំនួន2ដែលកីឡាករកម្ពុជាយើងទៅប្រកបអាជីពនៅឯលីកកំពូលម៉ាឡេស៊ីគឺប៉ាហាង FA និង PKNP FC សតតែយកឈ្នះដៃគូប្រកួតនៅខាងក្រៅដីដូចគ្នាខណៈដែលក្លឹបប៉ាហាងកាលពីជើងទី1ជួបជាមួយនឹងក្លឹបជូហូដារូតាស៊ីមក្នុងក្របខ័ណ្ឌ FA Cup វគ្គ8ក្រុមចុងក្រោយស្មើទុន0ទល់នឹង0ឯជើងទី2ការប្រយុទ្ធមិញនេះក្លឹបនេះបានធ្វើរឿងដ៏អស្ចារ្យនៅទឹកដីក្លឹបជូហូដារូតាស៊ីមដោយយកឈ្នះក្រុមល្បីមួយនេះក្នុងលទ្ធផល3ទល់នឹង0ក្នុងនោះមានរឿងដ៏ល្អមួយសម្រាប់កីឡាករច័ន្ទវឌ្ឍនាការគឺកីឡាករច័ន្ទវឌ្ឍនាការបានលេងពេញ90នាទីមិនតែប៉ុណ្ណោះកីឡាករច័ន្ទវឌ្ឍនាការក៏មានឱកាសជាច្រើនផងដែរនេះគឺជាសញ្ញាមួយបង្ហាញថាក្លឹបក៏ដូចជាមិត្តរួមក្រុមនៃក្លឹបរបស់គេបានទុកចិត្តលើវឌ្ឍនាការចំណែកឯក្រុមរបស់កែវសុខផេងគឺ PKNP FC បានវាយបោកទៅលើក្រុម Finda United ដោយយកឈ្នះ Finda United ក្នុងលទ្ធផល2ទល់នឹង1ខណៈដែលជើងទី1បានចាញ់ក្រុមនេះនៅទឹកដីខ្លួនឯង1ទល់នឹង0ដូច្នេះគិតតាមរូបមន្ត head to head ក្លឹបរបស់កែវសុភេងនឹងត្រូវឡើងទៅកាន់វគ្គ4ក្រុមចុងក្រោយហើយនឹងត្រូវប៉ះក្លឹបរបស់វឌ្ឍនាការសូមបញ្ជាក់ផងដែរថាការប្រកួតនៅក្នុងយប់មិញនេះក្រុម PKNP FC បានយកឈ្នះ Finda United ដោយមិនមានវត្តមានកីឡាករកម្ពុជាយើងគឺកែវសុភេងនោះទេកីឡាករប្រធានក្រុមនៃក្រុម PKNP FC បានតែតបញ្ចូលទី2គ្រាប់នាំឲ្យក្រុម PKNP FC ឡើងទៅកាន់វគ្គបន្តទៀតចំណែកមួយវិញទៀតតទៅទៅនឹងព័ត៌មាននៃជម្រើសជាតិកម្ពុជាគ្រូបង្គោលនៃជម្រើសជាតិកម្ពុជាគឺលោកគ្រូប្រាក់សវណ្ណរាបានថ្លែងថាលោកនឹងធ្វើនៅអ្វីដែលគួរធ្វើសម្រាប់ត្រៀមក្នុងការប្រកួតក្នុងក្របខ័ណ្ឌពានរង្វាន់របស់ស្ដេចព្រួយណែគួរបញ្ជាក់ដែរថាលោកគ្រូប្រាក់សវណ្ណរាទើបតែបញ្ចប់ភារកិច្ចដឹកនាំក្រុមជម្រើសជាតិឈុតធំទៅប្រកួតនៅឯទឹកដីកណ្ដាលតាជីគីស្ថានទល់ជាមួយនឹងក្រុមអាហ្គានីស្ថានដោយក្នុងប្រកួតបង្ក្រប់កិច្ចនៃ AFC Asia Cup ក្នុងការប្រកួតនោះលោកបានដឹកនាំក្រុមជម្រើសជាតិយើងចាញ់ក្រុមអាហ្គានីស្ថាន2ទល់នឹង1ក្នុងឆ្នាំ2018នេះលោកគ្រូប្រាក់សវណ្ណរាបានដឹកនាំក្រុមជម្រើសជាតិកម្ពុជាពីប្រកួតរួចមកហើយគឺប្រកួតទី1លេងមិត្តភាពជាមួយនឹងក្រុមឡាវបានយកឈ្នះឡាវ1ទល់នឹង0នៅទឹកដីឡាវឯប្រកួតទី2គឺលេងជាមួយនឹងអាហ្វហ្គានីស្ថានខណៈដែលថ្ងៃទី23ខែនេះលោកគ្រូប្រាក់សវណ្ណរានឹងត្រូវដឹកនាំក្រុមអុយ21របស់កម្ពុជាយើងទៅលេងពាន1នៅក្នុងប្រទេសប្រ៊ុយណេដែលស្ថិតនៅប៉ូល B មានក្រុមឡាវនិងក្រុមមានក្រុមអុយ21ឡាវនិងក្រុមអុយ21សង្ហបុរីដោយប្រកួតដំបូងរបស់កម្ពុជានឹងត្រូវជួបជាមួយនឹងអុយ21ឡាវខណៈពេលដែលក្រុមជម្រើសជាតិអុយ21ចេញទៅប្រកួតនៅឯប្រទេសប្រ៊ុយណេក្លឹបនៃលីកកំពូលកម្ពុជាយើងគឺក្លឹបបឹងកេត FC ក៏នឹងត្រូវ
ចេញដំណើរទៅប្រទេសមីយ៉ាន់ម៉ាដើម្បីប្រកួតបង្ក្រប់កិច្ចនៅក្នុងក្របខ័ណ្ឌ AFC Cup ផងដែរគួរបញ្ជាក់ដែរថាក្លឹបទាំងពីរបានជួបគ្នាម្ដងរួចមកហើយនៅទឹកដីទីក្រុងភ្នំពេញដោយក្នុងកាលនោះក្រុម San United បានវាយបកយកឈ្នះបង្កេត FC ដោយលទ្ធផល2-3បន្តអំពីព័ត៌មានកីឡាក្នុងស្រុកឥឡូវនេះយើងចូលទៅដល់ព័ត៌មានកីឡាក្រៅស្រុកវិញម្ដងគឺក្លឹប Real Madrid មានបំណងដើម្បីដំឡើងប្រាក់ខែឲ្យកីឡាករ Cristiano Ronaldo ដល់ទៅ1ឆ្នាំ30លានតាមប្រភពពីលោក Jose Angel Sanchez ដែលជាភ្នាក់ងារផ្ទាល់របស់កីឡាករកំពូលខ្សែប្រយុទ្ធសញ្ជាតិប៉ូទុយហ្គាល់បានថ្លែងថាក្លឹប Real Madrid មានបំណងដើម្បីដំឡើងប្រាក់ខែឲ្យកីឡាកររូបនេះដើម្បីឲ្យលើកកំពូលខ្សែប្រយុទ្ធរបស់ក្រុមយ៉ាអេស្ប៉ាអេស្ប៉ាញបាសេឡូណាលីអណេម៉ូស៊ីនិងកីឡាករណេម៉ាចាបន្តអំពីមានការមិនចុះសម្រុងរវាងការចុះកិច្ចសន្យាថ្មីជាមួយនឹងក្លឹប Real Madrid របស់កំពូលខ្សែប្រយុទ្ធប៉ូទុយហ្គាល់ Cristiano Ronaldo ឥឡូវនេះក៏មានការកែតម្រូវឲ្យស្រួលមកវិញហើយដោយក្លឹប Real Madrid យល់ព្រមដើម្បីដំឡើងប្រាក់ខែឲ្យកំពូលខ្សែប្រយុទ្ធរូបនេះជាការលើកទឹកចិត្តនិងដើម្បីជាការសន្យាថាកីឡាកររូបនេះអាចនាំក្លឹបឲ្យទៅកាន់វគ្គបដិព្រាត់នៃ UEFA Champions League ចំណែកឯព័ត៌មានមួយទៀតគឺទាក់ទងទៅនឹងគ្រូបង្វឹករបស់ក្រុមកំភ្លើងធំ Arsenal គឺលោក Arsene Wenger នឹងលាឈប់អំពីក្លឹបនៅចុងរដូវកាលនេះអ្នកគ្រប់គ្រងទាំងឡាយប្រកាសជាដឹងហើយថាអ្នកគ្រប់គ្រងរបស់ក្រុម Arsenal បានមិនពេញចិត្តយ៉ាងខ្លាំងជាមួយនឹងលោក Arsene Wenger ខណៈដែលលោកដឹកនាំមិនជោគជ័យនៅប៉ុន្មានរដូវកាលខាងចុងនេះខណៈដែលរដូវកាលនេះក្លឹប Arsenal កំពុងតែស្ថិតនៅលេខរៀងទី6នៃតារាងចំណាប់ថ្នាក់ក្របខ័ណ្ឌ English Premier League ហើយមិនមានសង្ឃឹមថាអាចដណ្ដើមយកtop 4បានទេនេះឯងជាហេតុផលធ្វើឲ្យក្រុមរបូតចេញពីក្របខ័ណ្ឌ UEFA Champions League ប៉ុន្តែ Arsenal នៅមានសង្ឃឹមមួយទៀតគឺត្រូវដើរតាមកន្លងរបស់ក្រុមបីសាច់ក្រហម Manchester United គឺត្រូវតែឈ្នះ Europa League ដើម្បីបានលេង UEFA Champions League នៅរដូវកាលក្រោយហេតុផលនេះហើយដែលធ្វើឲ្យអ្នកគ្រប់គ្រងទាំងឡាយមិនពេញចិត្តចំពោះការដឹកនាំរបស់លោក Arsene Wenger គូបញ្ជាក់ដែរថាលោក Arsene Wenger បានដឹកនាំក្រុម Arsenal អស់រយៈពេល22ឆ្នាំក្នុងនោះលោកបានជួយឲ្យ Arsenal ឈ្នះ Premier League 3ដងនិង FA Cup ចំនួន7ដងផងដែរ